ច្បាំងច្បាំងប្រាប់ក្រុមវិញភៀងសំដាច់ដែរជោធ្លាប់មានប្រសង់បាញ់ជាងច្បាំងច្បាំងប្រាប់ក្រុមវិញភៀងចំណុចអាក្រក់អើយយកមកពុំជ្រៀងហើយជីជុំរៀងវិភៀងរីគុណឯចំណុចល្អមិនដឹកមិនឃើញផងបុកម៉ែប្អូនបងគ្រប់ទីដំបនឯចំណុចល្អមិនដឹកមិនឃើញផងបុកម៉ែប្អូនបងគ្រប់ទីដំបនខេត្តក្រុងរួងនៅអើយប្រែផ្លែទីមុនជីវភាពគ្រប់គ្រាន់ណាកាន់តែទូធីហេថារញ្ញណាសំពន់មិនខ្វង់មានច្រើនខ្លាំងណាស់ខេត្តក្រុងនេះនេះហេថារញ្ញណាសំពន់មិនខ្វង់មានច្រើនខ្លាំងណាស់ខេត្តក្រុងនេះនេះស្ពានផ្លូវមន្ទីរពេទ្យអើយសាលាអាគីវត្តអារាមសាទូទាំងដែនដីព្រៃឈើទាំងទើបស្រស់បំប្រងគុំមើលរំលងឃើញមួយដើមអីព្រៃឈើទាំងមូលទើបស្រស់បំប្រងគុំមើលរំលងឃើញមួយដើមអីចំណុចខ្វង់ខាតអើយបន្តកែច្នៃឲ្យល្អជាថ្មីកាន់តែថ្កុំថ្កើងច្បាំងប្រាប់ក្រុមវិញភៀងសំដាច់ដែរជោធ្លាប់មានប្រសង់បាញ់ជាងច្បាំងច្បាំងប្រាប់ក្រុមវិញភៀងចំណុចអាក្រក់អើយយកមកពុំជ្រៀងហើយជីជុំរៀងវិភៀងរីគុណឯចំណុចល្អមិនដឹកមិនឃើញផងបុកម៉ែប្អូនបងគ្រប់ទីដំបនឯចំណុចល្អមិនដឹកមិនឃើញផងបុកម៉ែប្អូនបងគ្រប់ទីដំបនខេត្តក្រុងរួងនៅអើយប្រែផ្លែទីមុនជីវភាពគ្រប់គ្រាន់ណាកាន់តែទូធីហេថារញ្ញណាសំពន់មិនខ្វង់មានច្រើនខ្លាំងណាស់ខេត្តក្រុងនេះនេះហេថារញ្ញណាសំពន់មិនខ្វង់មានច្រើនខ្លាំងណាស់ខេត្តក្រុងនេះនេះស្ពានផ្លូវមន្ទីរពេទ្យអើយសាលាអាគីវត្តអារាមសាទូទាំងដែនដីព្រៃឈើទាំងមូលទើបស្រស់បំប្រងគុំមើលរំលងឃើញមួយដើមអីព្រៃឈើទាំងមូលទើបស្រស់បំប្រងគុំមើលរំលងឃើញមួយដើមអីចំណុចខ្វង់ខាតអើយបន្តកែច្នៃឲ្យល្អជាថ្មីកាន់តែ